មូលហេតុ4យ៉ាងធ្វើឲ្យម៉ាស៊ីនរថយន្តឆេះរអាក់រអួលនិងស៊ីសាំងខ្លាំងមានកត្តាជាច្រើនដែលធ្វើឲ្យរថយន្តរបស់លោកអ្នកបញ្ឆេះរអាក់រអួលដំណើរការមិនស្រួលនិងពេលខ្លះបញ្ឆេះហើយបែរជារលត់ទៅវិញតាក់ទងទៅនឹងបញ្ហានេះវាធ្វើឲ្យរថយន្តរបស់អ្នកកាន់តែស៊ីប្រេងខ្លាំងខុសពីធម្មតានិងមានបញ្ហាខូចតាមផ្លូវពេលអ្នកធ្វើដំណើរផ្លូវឆ្ងាយដូចនេះខ្ញុំសូមលើកយកមូលហេតុ4យ៉ាងមកបង្ហាញដើម្បីជាចំណេះដឹងក្នុងការថែទាំរថយន្តរបស់អ្នកមូលហេតុទី1បញ្ហាប៊ូស៊ីមានតួនាទីសំខាន់ក្នុងការបញ្ជូនផ្កាភ្លើងក្នុងការបញ្ឆេះម៉ាស៊ីនយានយន្តដែលមិនអាចខ្វះបានកាលណាប៊ូស៊ីផ្ដល់ភ្លើងមិនគ្រប់គ្រាន់វានឹងធ្វើឲ្យម៉ាស៊ីនយានយន្តបញ្ឆេះដំណើរការមិនស្រួលនិងធ្វើឲ្យរលត់ទៅវិញមូលហេតុនេះមកពីប៊ូស៊ីជិតខូចដោយសារកំណកកាបូននៅលើក្បាលប៊ូស៊ីនិងមូលហេតុចម្បងមួយទៀតគឺប្រើប្រាស់ប៊ូស៊ីនិងកម្លាំងប្រភេទរថយន្តមូលហេតុទី2បញ្ហាស៊ូប៉ាប់បិទមិនជិតស៊ូប៉ាប់មានមុខងារផ្ដល់ចំហេះម៉ាស៊ីនហើយកាលណាស៊ូប៉ាប់មានបញ្ហាឬបិទមិនជិតវាធ្វើឲ្យខ្យល់លេចធ្លាយចេញមកក្រៅធ្វើឲ្យខ្វះខ្យល់ដែលជាមូលហេតុធ្វើឲ្យម៉ាស៊ីនរថយន្តដំណើរការមិនស្រួលនិងស៊ីប្រេងច្រើនមូលហេតុទី3ប៊ិចសាំងឡើងកំណកឬមានស្នឹមប៊ិចសាំងមានមុខងារបាញ់បំព្រុះសាំងដែលដំណើរការជាមួយប៊ូស៊ីចូលទៅបន្ទប់ចំហេះបើកាលណាវាឡើងកំណកឬស្នឹមវាធ្វើឲ្យការបាញ់បំព្រុះសាំងមិនសូវល្អពេលខ្លះបាញ់តិចពេលខ្លះបាញ់ច្រើនធ្វើឲ្យរថយន្តឆេះមិនស្រួលនិងស៊ីប្រេងច្រើនមូលហេតុទី4បញ្ហាប្រព័ន្ធភ្លើងរីឯប្រព័ន្ធភ្លើងក៏មានមុខងារកាន់តែសំខាន់ណាស់ដែរក្នុងការចែកចាយទៅប្រព័ន្ធបញ្ជាទាំងមូលរបស់យានយន្តកាលណាភ្លើងមិនគ្រប់គ្រាន់ឬភ្លើងមិនស្មើគ្នាវាធ្វើឲ្យការបញ្ឆេះមិនស្រួលនិងរោគតែរលត់បញ្ហានេះអាចបណ្ដាលមកពីការកែតច្នៃប្រព័ន្ធភ្លើងមិនត្រឹមត្រូវការលេងភ្លើងអំពូលចង្កៀងរថយន្តខុសបច្ចេកទេសដូចនេះអ្នកអាចដឹងពីបញ្ហាខ្លះៗពីដំណើរការមិនស្រួលរបស់ម៉ាស៊ីនរថយន្តដែលបណ្ដាលមកពីមូលហេតុទាំង4នេះរីឯដំណោះស្រាយលោកអ្នកគួរតែនាំយករថយន្តទៅយានដ្ឋានដើម្បីឲ្យជាងជំនាញត្រួតពិនិត្យនិងធ្វើការជួសជុលជៀសវាងទុកចោលយូរធ្វើឲ្យមានបញ្ហាកាន់តែធំនិងចំណាយពេលវេលាថវិកាច្រើនជូនដោយ KM គ្រឿងបន្លាស់រថយន្តបច្ចេកវិទ្យារបស់ជប៉ុន